បង្គុលក្រហមគេស្លៀកខោពណ៌ក្រហមឆ្នោតសវ័យ25ឆ្នាំកំពស់1ម៉ែត្រ65ទម្ងន់50គីឡូក្រាមគេមានស្រុកកំណើតនៅភូមិអង្គសខុំអង្គសស្រុកមេសាងខេត្តព្រៃវែងបាត់ពិសោធន៍នៅលើសងវៀនដែលបង្គុលក្រហមគេធ្លាប់ឆ្លងកាត់នោះគឺ63ដងខ្សែ 18ដងចាញ់3ដងស្មើនឹងធ្លាប់ដួលគូប្រកួតឲ្យសំឡប់នឹងបោះបង់ការប្រកួតនៅលើសំវៀន18ដងប្រកួតចុងក្រោយជួបនឹងកីឡាករថៃចោមផ្ដេតឈ្នះដោយពិន្ទុជាកូនសិស្សរបស់លោកហងសឿនមកពីក្លឹបកងពុលតបពិសេសឆាត់យងលេខ9រយដល់1ឲ្យលោកលោកស្រីនាងកញ្ញាសូមណែនាំមកស្គាល់អ្នកផ្ដាល់ឡើមកពីខេត្តព្រៃវែង ព្រះរាជាណាចក្រកម្ពុជាខេមចាន់រីឯបង្គុលខៀវគេស្លៀកខោពណ៌ខៀវវ័យរបស់គេ28ឆ្នាំកំពុងមិនម៉ែត្រ62ទម្ងន់50គីឡូក្រាមមានសុខកំណើតនៅស្រុកឈុំតបខេត្តនគរសុវណ្ណបាត់ពិសោធន៍នៅលើសងវៀនដែលបង្គុលខៀវគេធ្លាប់ឆ្លងកាត់85ដង 65ដងឈ្នះ20ដងចាញ់3ដងស្មើនឹងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់នៅលើសងវៀន20ដងប្រកួតចុងក្រោយរបស់គេជួបនឹងរិទ្ធអតិតផ្ដួលរិទ្ធអតិតសន្លប់នៅក្នុងទឹកទី1ថ្វាយបង្គំគ្រូគឺពលៈពតសីមាគ្រូមកវឹកកលោកសេសាដាមកពីក្លឹបភេទចិនដាអលោកលោកស្រីអ្នកកញ្ញាសូមស្វាគមន៍នឹងណែនាំអស្គាល់អ្នកផ្ដាល់មកពីប្រជារាជាណាចក្រថៃ ត្រៀមត្រៀមកីឡាករទាំងពីរប្រុងពីប្រកួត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 ត្រៀមត្រៀមកីឡាករទាំងពីរប្រុងពីប្រ
pon dollar mente samrap ka prakuot kao rian thong ngak padal thai pa kao rian thong ni kư ka prakuot pa khnie ka vel chum doich pa chmuoy khem chat doich mon si khnie de ba ba pa da cham mon ban dae ba bon plech meu kampi ba la chanh chneah jeung laik kat dae la jeung ma kat yup ni mau ni velia ni ta khem chan rư ko kao rian thong kao rian thong dal chueng ba khem chan vai doh thoy ti chan ប៉ារ៉ាកេមចាននេះអ្នកខាត់ព្រៃវែងបងប្អូនស្រុកមេសាងប៉ារ៉ាកានេះមានព្រៃវែងពីរនេះហើយមកជើងរបស់កៅរៀនថងកៅលៀនថងតាចូលទៀតសំចលោទេពសិវថាមើលស្នាមម្ដាយរបស់ពីរជើងស្នាមរបស់បាទកម្ពុជាកែមចាន កៅរៀនថងមួយជើងស្ដាមខេមចាន់កៅរៀនថងទាត់ជើងឆ្វេងទៅវិញសងបាទមួយទៅមួយមកបាទចាប់ដើមលរមើលដូចលើចិត្តតារានឹងចាន់មុនហឿននេះប៉ុន្តែសម្បដាក្រោយចាន់មុនហឿនបាទជារបួសហើយមកវាយនៅក្នុងសងវៀនគូបតាតែម្ដងសម្បដាក្រោយចាន់មុនហឿនទូដូចយន់បាទហើយមួយទៀតអែមលេងលីបាទបាទសំចលោសិន មួយជើងកៅរៀនថងសងជើងស្ដាំខេមចាន់បាទបបិសោតនេះទាំងពីរនេះជាបបិសោតមួយនៅលើគ្នាទីទួចទេបាទកៅរៀនថង82ប្រគួតណាច្រើនជើងខេមចាន់100ហើយខេមចាន់ទប់សិនមួយជើងស្ដាំខេមចាន់បាទអ្នកជាអ្នកមានប្រៀបមានលុយបាទអ្នកចាញ់ក៏មានលុយដែរប៉ុន្តែលុយតិចបំផុតណាបាទលុយតិចបំផុតដល់ចូលទៀត បាទវាក់វាក់កណ្ដាលប្រៃប្រោះរបស់គូបតាចូលមកដល់យុបនឹងហើយកំពុងតែប្រកួតទស្សនិកជនតតជើងស្រាមរបស់ខេមចាន់បាទមានអ្នកបេសាងខេត្តព្រៃវែងគ្រប់គ្រងខេមចាន់ច្រើននេះអត់នោះនៅក្នុងបណ្ដាញសង្គមមួយជើងផ្ទុះគ្នាបាទជួបនេះជើងមុនមួយជើងជួយរបស់ខេមចាន់ខេមចាន់គេឈ្នះបាទខេមចាន់ឈ្នះពិន្ទុលើកមុន
ប៉ារកាវៈវិលជុំណាបាទវិលជុំប៉ារវៈនេះអត់មានតែការពិន្ទុទេត្រូវការសន្លប់កាន់តឡស្វាស្វាញ៉ាំកាប់គូវិលជុំពីអ្នកដល់វាយ 5 ទឹក ចាញ់គឺបានត្រឹមតែចំណាត់ថ្នាក់លេខ 3 ឬក៏លេខ 4 ទេតែបើឈ្នះអាចមានសង្ឃឹមលេខ 1 ឬក៏លេខ 2បាទខេមច័ន្ទកម្ពុជាក្រហមខៀវគឺកៅរឿនថងថៃជួបគ្នាម្ដងហើយនៅក្នុងខែ 7បាទឬប្រកួតគ្នាគឺខេមច័ន្ទគេទទួលបានជ័យជំនះបាទឈ្នះដល់ពិន្ទុហើយចាំមើលលើកនេះជួបគ្នាវគ្គពាក់កណ្ដាលដាច់ប្រត់តើខេមច័ន្ទនឹងគឺថានៅតែមានសមត្ថភាពយកឈ្នះកៅរឿនថងបានជាលើកទី 2ឬក៏យ៉ាងណាបាទ ការប្រកួតកំពុងតែតំទួតដំណើរទៅមុខហើយទឹកទី 2ហើយបាទកាត់សក្តីដល់លោកទេពស៊ីវថាបាទអាញាកដាលពជានឹងការប្រកួតនាំបញ្ជូនដោយគូបូតាបច្ចេកវិទ្យាកសកម្មថ្មីដើម្បីអនាគតគូបូតាខ្លាំងពេញកម្លាំងបាទមកដៃស្ដាប់របស់ខេមច័ន្ទជគុងកៅរិនថងជគុងខេមច័ន្ទកាច់ពវលកៅរិនថងមកជុងហើយអូក៏ជគុងសងពីកៅរិនថងបាទកំពស់ទៀបជាងខេមច័ន្ទ เข้มจันทร์มาแม่นอกปรัมแก้รุ่นทองมาแม่นอกปีเด้ต่อการประกวดเตี้ยนเข้มจันทร์เนี่ยประดาวมาปีกลับผมบูรณ์ร้อยละมวยบ่าตอบชัดโยมไปเสะไอ้แก้รุ่นทองเนี่ยประดาวมาปีกลับเพชรจันดาบ่าเนี่ยนครสวรรค์บ่าปรีชีนจัดไทยบัตรสาวเช่นร้อยดองอ่ะบ่าแก้รุ่นทองมัดช่วยรอนะบ่าจะกุ้งสนามเข้มจันทร์จะกุ้งระบอบแก้รุ่นทองปีใบจะกุ้งกู้ซองไว้เปลี่ยนเปลี่ยนไก่ระบอบแก้รุ่นทอง บ่าบ่ไปปีลงเต็ม4ประทาซั่นเข้มจันทร์บัดประสาทเตรียมแต่66ดองเด้บ่าแก้รถทอง88ดองบ่ากู้ด้วยគ្នាบ่าเลยกู้ด้วยគ្នាอัยยะบ่าตอดเกให้บ่าจ้องลอลูนายเด้มีพลอสนิดได้5ปอนด์ได้5บ่าได้5ปอนด์ได้5ปอนด์บ่ารอบชนะม่องอ้ายยังดังอะไรให้แก้มจันทร์บ่า ไอ้การเดินทองจะทรวงจันทร์มาน้องหายเกี่ยวกับมันจังจันทร์ยี่เลือกที่ปีได้เกี่ยวกับพรังฮัตยื้อกับพรังฮัตดำไปยกจำนัดเล่นนักเลขมวยใส่กระวัดระดับการที่ประมูลระบอบครึ่งยนต์การสกัดกู้ปตาตึกประพรำปอนลากระปุกจะรองจำเนี่ยปนาลำปูรูปในกระนองไทยนี่มันตอนนั่งแต่นานามีนกับไอ้เด็กกันจำนัดละเลขมวยเลขปีนั่นเลยเด้อในกู้คราวล้อหน้าจุกกุ้งระบอบเข้มจันทร์ ไก่รถทองเก็บเชื่อเยอะปัดจะกงมันเอาโจไปเพ่งเด้บ่าเกี่ยงทาเข้มจันกับพวกผู้เชื่อนังอาจจะกงรอเชื่อไงกูกร้อยบนสุดที่ชูบนังใส่สุริยาลาวบ่าตรวจกร้อยระบอบบนเข้มจันไก่รถทองมัดช่วยรอนะไก่ระบอบเข้มจันปังกำราหายเมื่อคืนเด็กไรเนี่ยเชื่อใจที่นักจนบ่าปังกำราหายปังพะกูเลยนะ บ่าใบสันบ่าใบสันบ่ารับพญากระดาพองจับตักตีปีปีบ่าคู่ใส่กระบาดเวียเปียกกระดาประดับประดับเรียงกัมพูชีจมวยหนึ่งไทยตักตีใบร้อนสิริตักตีใบสำหรับเข้มจันบ่าตรงตรงใจทีมกระเชียร์ประยุทธ์ไปประเด็นตั้งปีนี้เธอการประกวดในจำนวน50ปุ่นกิโลกรัมประดับจำนวนมาชม ก้าวเรียนทองตามประมาณตามอ้อมสำหรับปัญญากระดาษทองบ่าแม่ลุ่มลุ่มงุ่มงุ่มเรื่องปัญญากระดาษนี่กระดาษตามมันสำหรับบ่สำหรับไตโจ้ตะกร้าบันเลยหนึ่งปุ้ยจึงเข้มจันเข้มจันเทะบ่าก้าวเรียนทองตามตัวตัวโดยครีมตุ้มครีบ่ามองมวยเต๋อมวยเมากระยางใบถอยบอกโอนยืนสกุลจันทร์ในกรุงมณฑลสกุล ปราบเป็นเจ็ดความตัวแคมจันบอลกับรัตนาได้บอจะกุ้งเก้าเหรียญทองจะกุ้งแคมจันว้ายบ่าแคมจันมาเธอสี่บุญปิงต่างบ้านสำราญอ่าอัญญากระดาบเวียนเดียบสนามบอลไปต่อเดียบบ่าปราบบอลดลาบ้านแต่เลือกแคมจันบ่าบุญสถิตเก้าเหรียญทองหรือก็แสงโสริยะบ่าบุญรูปนี้มันตอนดังเด้อ ตาโจจะกุ้งเกียร์ระบอบเข้าเรียนทองจะกุ้งเกียร์ระบอบเข้มชันบ่เตอร์บอมเอาแต่ยื้อจีนี่อาธิบายเธอเอาไว้จะตามแต่ตู้ในตีแต่ปนังไงบ่ามันทะลุไอ้เลิกปีตู้ในตีเด้อแต่จะสมมาตัวสนะต่อเทียบมาเจอระบอบบ่าบังโกเคียวไทย
កៅរៀនតងគីយើងចាក់ជង្គង់ខាងក្រោមជង្គង់ឆ្វេងកៅរៀនតងជង្គង់ខេមចាន់សងវិញបាទទេវសីវថាធីមបៃមួយសិនបាទយ៉ាងបីទៅហើយតាំងពីបាទទឹកទី3ពួកជើងខេមចាន់លេងសាយមិនបានទេបៃម្ដងឆ្លងឆ្នាំតកលចាយអស់មកខ្ទាស់មិនអស់បងបាទអញ្ចឹងហ៎បាទបារម្ភចាញ់អូយមានមកខ្ទាស់ណាចាយគេលោកហើយចាប់អោបោះជង្គង់ថៃបំបីចាញ់អូបឋមដោយគូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតតរទៀតបុកកែងខេមចាន់ស្នាមអាយ៉ាមានស្នាមអត់ដងបាទដូចចំណៃទេបាទកៅរៀនតោះឆ្លេឆ្លាពួកដឹងតែគេថ្ងៃនេះគេចូលវាយជង្គង់ហើយបាទគេទាត់លេងឈឺដល់លេងត្រូវមានតែជង្គង់ចាក់ធុំទឹកហើយមើលទៅបាទកៅរៀនតោះគេឆ្លាគេបិទជង្គង់រហូតគេបែគូទៀតមិនត្រឹមតែបិទជង្គង់ឲ្យបែគូទៀតប្រជូនរូបភាពទៅលោកឈន់ទួលគោកបាទកំពុងតែមើលម្នាក់ឯងបាទពេញចិត្តណាស់ប្រាគេចូលចិត្តមើលខនសឺតជើងចូលចិត្តមើលបដាលមានតែមើលម្នាក់ឯងចឹងហើយបងឈន់ហើយមានអីជាក្រៅពីមើលម្នាក់ឯងនេះបាទគេចូលចិត្តមើលរឿងភាគយើងចូលចិត្តមើលបដាលប្រាចឹងមើលម្នាក់ឯងហ្នឹងឯងចាប់អោមជង្គង់តនេះបបាយពីទេពសិវថាបាទចាប់ដើមល្អមើលទៅល្អមើលទៅហើយបាទកៅរៀនថងគេមិនចង់បាត់ឱកាសចប់ទឹកទី3ចប់ទឹកទី3បាត់វគ្គដាច់ព្រាត់រវាងកម្ពុជាជាមួយនឹងថៃទឹកទី4 5,000 ដុល្លារថៃលៀនណាលោកកណ្ដាលបាទចេះរូស៊ីអាចជួយអ្នកមានជឿតែបើចេះបំផ្លាញតែបើចេះបំផ្លាញអាចជួយអ្នកក្របំផ្លែទេបាទបំផ្លាញបាច់ក៏មួយម៉ោងទេដល់10នាទីក៏អត់ទេបាទទស្សនាការប្រកួតតទៀតបាទទស្សនាការប្រកួតនេះទឹកទី4ហើយបាទសូមមែនតើមកតខេមចាន់ជាមួយនឹងកៅរៀនថងធ្វើឲ្យបាត់តកៅរៀនថងធ្លាប់ចាញ់នៅក្រោមកណ្ដាប់ដៃខេមចាន់ថ្ងៃនេះកៅរៀនថងក៏មិនចង់ចាញ់ជាលើកទី2ដែរប៉ុន្តែលទ្ធផលយ៉ាងណាមិនទាន់ដឹងទេការប្រកួតនៅតែបន្តបាទព្រោះនៅមកទឹកចុងក្រោយទៀតគូកាអាចធ្លាប់ឆ្លៀតសន្លប់បាទអឺខាងណាក៏យើងអត់ដឹងដែរបាទគឺខ្វែប្រហែលតាមមួយផ្លែទេគឺអាចនឹងធ្លាប់សន្លប់ដូចគ្នាបាទបើតាមខ្ញុំដឹងថាមិនងាយទេគូនេះបាទមិនងាយទេបាទមិនងាយមកបាទជង្គង់មកពីច្រើនលឿនជង្គង់មកទឹកទី2មកគឺប្រើតែជង្គង់ទៅមកណាបាទកែរៀនថងគេឆ្លាតយកបិទជង្គង់របស់កែមឆាន់មិនអោយបាទបុកចូលស្រួលទេបាទមែនទេបើជាប់ជួបគ្នាម្ដងហើយជាប់ចាញ់ម្ដងហើយចឹងក៏ប្រយ័ត្នប្រយែងដែរហើយទីរ៉ោចជង្គង់ស្ដាប់បោះទៅកែរៀនថងជង្គង់ស្ដាប់របស់កែមឆាន់បាទចាប់បាទទៅដល់គៀនសងវៀនទៀតហើយបាទក៏សូមបញ្ញារូបភាពទៅបងប្អូនបាទហ្វេនបណ្ដាលអស់គ្នាដែលកំពុងតាមដានទស្សនាបាទនៅតាមកញ្ចក់ទូរទស្សន៍បាយ័នហើយនៅតាមផេកឡាយផ្ទាល់នៅផេកបាយ័នទាំងអស់បងដែរបាទក្នុងឱកាសចូលឆ្នាំថ្មីខាងមុខនេះគឺរកស៊ីមានបានសុខភាពល្អអស់គ្នាបាទស្នាមម្ដាយរបស់ខេមចាន់ជង្គង់ទី3ជង្គង់មកតែជង្គង់នេះដូចជាមើលទៅដូចជាមិនខ្លាំងមកជង្គង់ដូចថាមិនអាខេមចាន់ហ្នឹងតែឡង់ໄວជង្គង់ពេញមិនបានមកកែរូថងគឺបាទគឺបិទជាប់តែម្ដងសុំសារមែនទេអាមិនលេងណាបាត់ប្រសាទ700ហើយយកវាឆ្អិនណាស់ហើយអាអបាក់បន្តិចបាទ55វិនាទីចុងក្រោយទឹកទី4បន្តការប្រកួតទៀតខេមចាន់ចូលមកជុកគុំបោះខេមចាន់បោះទៅជុកគុំខេមចាន់កាច់ប្រងបដួខេមចាន់ដួលទៅជុកគុំខេមចាន់ជុកគុំខេមចាន់ល្អណាស់ជុកគុំកែរុថងមកវិញបាទកែរុថងចាប់អោតជុកគុំទៅមកបវលមកជុំជុកគុំបាទទៅកចេញទៅក្រៅសងវិញទៀតហើយបាទដូចមិនសើប្រើបានកណ្ដាប់ដៃកែសមើលបិទល្អយ៉ាងនេះបាទតាន់ក្រោមមកខេមចាន់កែរំថោស្ទុះមកវិញតាន់ខេមចាន់មួយតាន់ខេមចាន់ទៀតជង្គង់ស្ដាមរៀនថោរៀនថោជង្គង់ខេមចាន់ព្រើបំរះចេញជង្គង់ពីរជង្គង់ល្អណាស់ចូលជង្គង់កែរំថោមកវិញជង្គង់ខេមចាន់ជង្គង់ទៅមកមិនខ្លាំងទេមិនខ្លាំងទេអាសូម5ថាមិនខ្លាំងទេជង្គង់នេះចាប់ទឹកទី4ចាប់ទឹកទី4គូខ្សែក្រវ៉ាត់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់របស់គូបូតាកម្ពុជាជាមួយនឹងថៃទី5ដែលជាទឹកផ្ដាច់ព្រាត់
final round final round ba tuk chong kroy tu sak yon achi srai ba tuk pdaich prot la hoy samrab ka prakhut ba ma plet muoy keu chul mo neak na mien okas chieng ba priep ba te le ko hom rue ko khieu ba ku ni keu chap dam lo meur ta hoy ku chong kroy mneak mneak pchie ko ta bun sothia ba rue ko neak na chbo meur che kum to khnie Jab ab roba kau rien thong bu chukung roba khem chan kau rien thong to ab ong ni khnie chukung chak tup khnie ba tha man ay te ba mai pi tep si ba tha cha meu bu cheung tup khnie sam dap dai khem chan kau rien thong dang ta samrok chul samrok chul to ra tiet ba chi hiem ba mai cheing Khaurien Thong chul tang tang phnen Khem Chan chap chuong chuop ai ba phong pduol le lue song vien hai moi tau ba ram ai de da chul diet muoy chuong chveng chap chakung Khem Chan Khaurien Thong kai chuoy at chul kai sdam Khem Chan at trou ba muoy vai mon chul muoy vai mon trou ba vai chul de te phot te phot vi at trou ba mai pi aya ka dal tiet ah ma nati chieng te hai Da chul robo Khaurien Thong toat chueng sram Khem Chan chap aop Khaurien Thong chukung Khem Chan ba Khem Chan ma vai chukung chran aich mien okas chieng meur tau ba ba sen che vai dai ning kai ning kat tha man tuok te mok ni man ba mok ni ke ha ra mok man nien na lo varada man ngie chlop ba man ngie de da chul robo kai ba chukung hai ko ba bai tiet ah 2 niti ta hai Salmanati chong tuk Bui chung sadam robo Khem Chan Chukung Khem Chan Chap kriya bambai chay kain chuing bat Ba rul ma kain mai ding kata chom man tí tử Mai ta Khem Chan sạch đông ka thom thom ma ka play Ba Khao Rien Thong na chul Aoi kap lang chết bui dai chuing Khao Rien Thong bui dai chuing Khao Rien Thong tiếp Ba chnea chach aich lue tuk tang hai lo panara meu tau pra da krao ma meu lue aich a Khem Chan op pahe ma da hai pu kau rien thong ke meu lue vai pi krom lang lue pra Khem Chan vai pi lue chue krom pra a vai pi krom lang lue ni khru tra na daich phnga ta nyoi ning muoy cheung chue robo kau rien thong hai ko op bo chkung chueng tuoh chua ba bai chai tiet chol ban to riet Mùi cái đập đáy sẽ đám toàn chương sẽ đám ra bỏ Khem Chan Vì này tí thói ọc màu mặt ở hai Và chẳng mưu thát nhà nam bên priếp chiếng Chúc cung ban ban mà chúc cung Tập tiếp răm trở ban bình chọc Và bình chọc hai chẳng mưu rung trăm lên tập hồn Có ngay tại mà đoàn tiệ tông tình nâng cu bô ta Tiệ tông tình nâng bản đá là cu bô ta Tiệ tông tình nâng nế tí bò ra biên bà trăm thằng ngay Nế tí trả ra cho lưu phá lưu xa thiên nạ nâng bằng sẽ đập tứ F-âm cao sập mùi sồn sốn nâng bàn lưu ច្បាស់ នីតិបណ្ដាលនឹងតែម្ដង បាទ ពិសេស លឺ ច្បាស់ ពី គ្រឿងយន្ត កសិកម្ម គូបូតា ប៉ុន្តែ គូបូតា មាន ភ្នាក់ ងារ ចែកចាយ ទូ ទាំង ប្រទេស គ្រប់ ខេត្ត រាជធានី បាទ ខេត្ត ខ្លះ មាន 2 ខេត្ត ខ្លះ មាន 3 អញ្ចឹង គូបូតា ជា គ្រឿងយន្ត ដែល ផលិត តាម បច្ចេក វិទ្យា ទំនើប របស់ ប្រទេស ជប៉ុន ប្រើ ធន សន្សំ សំចៃ ស៊ី ម៉ាស៊ូត តិច បំផុត មិន ថា ការ ងារ រៀប ចំ ដី ស្រែ ចំការ ការ ងារ ដាំ ដុះ ការ ងារ ប្រមូល ផល Kubota, bacai bici kasakam thamai dam bagai nak. Kini kita semua perkara terkait dengan kacau. Oh, biar biar kita berani perut kamu ciri kau thai. Bangkul Khem, kelakor Khem Chan. Tetapi jangan lupa kelakor Bangkul Khem, dari bentuk. Khem Chan, mitang.